ពាក្យថា allergic to យើងប្រែថាទាស់ទៅនឹងឬក៏ចាញ់ក្លិនទឹកអប់ចាញ់នេះចាញ់នោះណាទាស់ទៅនឹងអីមួយ I am allergic to perfume I am allergic to perfume ខ្ញុំវាចាញ់ក្លិនទឹកអប់គេថា perfume បាទមួយទៀត allergic to ដែរក៏ប៉ុន្តែវាមិនមែនប្រែថាទាស់គេថាប្រតិកម្មខ្លាំងឬក៏មិនស៊ីខ្សែអូខេឧទាហរណ៍ My dad is extremely allergic to Korean pop star បាទប៉ារបស់ខ្ញុំមកពុតជាប្រតិកម្មវាមិនស៊ីខ្សែជាមួយនឹងអាកូរ៉េកម្ពុជាតារាកូរ៉េមានពួកមុខស្អាតស្អីសក់ស្អីនឹងប៉ានិយាយពីខ្ញុំចូលចិត្តតែប៉ាខ្ញុំបើឃើញសឹងថាវាយទូបែកចោលរយអាហ្នឹងគេហៅថា allergic to បាទការប្រតិកម្មខ្លះសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តទៀតវគ្គ2តែបងប្អូនដែលមិនតបបានមើលភាគ2ភាគ1ទៅមើលភាគ1មកណានេះចំណងជើងចង់ខ្លាំងរៀនឃ្លានេះឲ្យចាំគឺគុណនាមបូកនឹង preposition សំខាន់មែនទេបងប្អូនណាសម្រាប់អ្នករៀនអង់គ្លេសគឺបើអត់ចេះអានេះទេមិនហៅថាអ្នកខ្លាំងទេដោយសារវាត្រូវការបូកនឹង preposition គឺត្រូវការចាំហើយដើម្បីចាំវារៀនតិចទៅណាបងប្អូនបាទប៉ុន្តែសម្រាប់បងប្អូនដែលមិនទាន់ស្គាល់ channel នេះជួយ subscribe ផងណាបាទអូខេអញ្ចឹងយើងមករៀនតគេហៅថា annoyed with ពាក្យថា annoyed with something ឬ somebody យើងប្រែថាធុញទៅនឹងគេហៅថា annoyed with ធុញទ្រាន់ណាធុញនឹងអីមួយបងប្អូនឧទាហរណ៍ I am so annoyed with this talkative girl ប្រែថាធុញទ្រាន់នឹងណា I am so annoyed withចឹងខ្ញុំប្រាប់ពី annoy នេះគឺ annoy with ណា I'm so annoyed with this talkative girl ពាក្យថា talkative ប្រែថានិយាយច្រើន talkative girls នារីដែលនិយាយច្រើនណាធុញម្ដង I'm so annoyed with this talkative girl ប្រែថាខ្ញុំពិតជាធុញទៅនឹងស្ត្រីវ័យណាក្មេងស្រីដែលនិយាយច្រើនណាបបាច់បបោច្រើនធុញមែនអញ្ចឹងបងប្អូនបាទមកមួយទៀតគេហៅថា annoyed at បងប្អូន annoyed atចាំពាក្យថា annoyed តែក៏ប្រែថាធុញទ្រាន់នឹងដែរធុញទ្រាន់នឹងដូចគ្នាបងប្អូនណាឧទាហរណ៍ I am really annoyed at the way she acts as a generous person ណាបាទអញ្ចឹង annoyed at កន្លែងនេះយើង add អ្វីមួយណា add អ្វីមួយដែលគេធ្វើ I am really annoyed at the way ខ្ញុំពិតជាធុញទ្រាន់ទៅនឹង the wayកន្លែងនេះមានប្រែថាផ្លូវគេហៅថារបៀបណាខ្ញុំពិតជាធុញទ្រាន់នឹងអាការៈក៏បាននឹងអាការៈដែលនាងឬក៏វិធីដែលនាងវេណានឹងវិធីដែលនាង she acts as ពាក្យថា act as ក៏ធ្វើជាវាមិនមែនជាមានចេញពី original ចេញពី zin បេះដូងខ្លួនឯងគេថា act as ប្រែថាធ្វើជាសម្ដែងជា a generous person សម្ដែងជាមនុស្សអីគេមនុស្សសប្បុរសយើង generous person យើងអាចប្រែថាជនសប្បុរសឬក៏សប្បុរសជនអញ្ចឹង I'm really annoyed at the way she acts as a generous person ខ្ញុំប្រែថាខ្ញុំពិតជាធុញទ្រាន់ទៅនឹងអារបៀបដែលនាងសម្ដែងធ្វើជាសប្បុរសជនខ្លួនឯងចិត្តម៉ែហើយមិនដឹងប្រឡាំបកោស្អីខ្លះប៉ុន្តែនេះប៉ុន្តែមិនដឹងទៅអញ្ចឹងណាបាទចាអ្នកដឹងគេធុញទៅវាទលាន់ភាសាខ្មែរហៅទលាន់ណាបាទមួយទៀតបងប្អូនគេហៅថា allergic to ពាក្យបងប្អូនគេហៅថា allergic to ពាក្យថា allergic to យើងប្រែថាទាស់ទៅនឹងឬក៏ចាញ់ក្លិនទឹកអប់ចាញ់នេះចាញ់នោះណាទាស់ទៅនឹងអីមួយអញ្ចឹងយើងប្រើពាក្យ allergic to អត់ប្រើ with ទេអូខេអញ្ចឹងវាត្រូវចាំអញ្ចឹងបងប្អូនបាទឧទាហរណ៍ I am allergic to perfume I am allergic to perfume ខ្ញុំវាចាញ់ក្លិនទឹកអប់គេថា perfume ឬក៏ទាស់ទៅនឹងក្លិនទឹកអប់ I am allergic to perfume អូខេបាទខ្ញុំទាស់ទៅនឹងឬក៏ចាញ់ What are you allergic to ចឹងយើងអាចប្រើប្រយោគសំណួរក៏បានដែរបងប្អូន What are you allergic to តើអ្នកឯងទាស់ទៅនឹងអីគេចឹងយើងប្រធានយើងអាចដូរបានដូចខ្ញុំប្រាប់បងប្អូនចឹងថាយើងអាចដូរទៅជាអតីតកាលក៏បានគាត់ថា 2 years ago I was allergic to perfume but now I am okay ចឹងក៏បានដែរណាបងប្អូន10ឆ្នាំមុនខ្ញុំទាស់ទៅនឹងអាហារសមុទ្រដែរដោយសារទៅប៉ុន្តែឥឡូវញ៉ាំបានចឹង10 years ago I was allergic to seafood អញ្ចឹងទៅណាចឹង what are you allergic to ហើយប្រសួរតើអ្នកទាស់ទៅនឹងអីទាស់ទៅនឹងអីទាស់ចំណីឬទាស់នឹងអីគេសួរ what are you allergic to បាទ
មួយទៀត allergic to ដែរក៏ប៉ុន្តែវាមិនមែនប្រែថាតោះគេថាប្រតិកម្មខ្លាំងឬក៏មិនស៊ីខ្សែគឺសំដៅដល់បុគ្គលណាដែលមិនចូលចិត្តឲ្យតែឃើញស្អប់ប្រែថាឃើញអាមុខអាប៉ែកនឹងតាមទទួលចង់អ្វីទទួលបាច់ឲ្យខ្ទេចអានឹងគេថាប្រតិកម្មខ្លាំង allergic to ដែរវាស្តៀងតោះដែរពេលគេសម្រាប់ដល់ការមិនចូលចិត្តខ្លាំងអាហ្នឹងគេប្រាប់ពី allergic to ដែរអូខេឧទាហរណ៍ My dad is extremely allergic to Korean pop star បាទ My dad is extremely allergic to Korean pop stars ប្រែថាម៉េចប៉ារបស់ខ្ញុំមកពិតជាប្រតិកម្មវាមិនស៊ីខ្សែជាមួយនឹងអាកូរ៉េគេកំពូលតារាកូរ៉េពួកមុខស្អាតស្អីសក់ស្អីនឹងប៉ានិយាយពីខ្ញុំចូលចិត្តតែប៉ាខ្ញុំបើឃើញសឹងថាវាយទូបែកចោលរយអាហ្នឹងគេហៅថា allergic to បាទគេប្រតិកម្មខ្លាំងកំពុងមើលកំពុងបាយឆ្ងាញ់ចាក់មកចេញអា K star K pop star កូរ៉េហ្នឹងអោមបាយលេងចូលរយអាហ្នឹងគឺប្រតិកម្មខ្លាំង allergic to ដែរអូខេ so ប៉ារបស់ខ្ញុំពិតជាមិនស៊ីខ្សែឬក៏ប្រតិកម្មខ្លាំងណាស់ទៅចំពោះតារាកូរ៉េណាបងប្អូនយើងវាចូលចិត្តហើយក្មេងហេលេសារ៉ានហេយ៉ូហ្នឹងក៏ប៉ុន្តែប៉ាខ្ញុំអត់ទេអត់មានញ៉ៃទេបាទបាយទុំបាយខ្ចាយឡើយបាទ amazed at ចឹងមួយទៀតគេថា amazed ជាមួយ at amazed at យើងប្រែថាស្ញប់ស្ញែងយើងវ៉ាវយើងភ្ញាក់ផ្អើល amazed at ស្ញប់ស្ញែងណាបងប្អូនភ្ញាក់ផ្អើលបែបស្ញប់ស្ញែងហៅថា amazed at ឧទាហរណ៍ I am really amazed at his extant knowledge ចឹងមនុស្សម្នាក់ហ្នឹងយើងអត់ដឹងតែគាត់ប្រកែមិនទៅពេលយើងចូលទៅចូលទៅនិយាយចរចាបែរថា wow he's a great guy so I'm really amazed at his extant knowledge ពាក្យថា extant knowledge យើងប្រែថាចំណេះដឹងដែលទូលំទូលាយអាហ្នឹងគេហៅថា extant knowledge his extant knowledge គឺចំណេះដឹងដ៏ទូលំទូលាយរបស់គាត់ក៏មានចំណេះដឹងច្រើនណាចំណេះដឹងទាំងផ្លូវលោកផ្លូវធម៌ចំណេះដឹងខាងភាសានយោបាយអញ្ចឹងគាត់ចេះច្រើនមែនទេ so I'm really amazed at his extant knowledge អូខេបាទមកមួយទៀតបងប្អូនមួយទៀតគេប្រាប់ពី amazed to ក៏ប្រើបានដែរឧទាហរណ៍អាហ្នឹងប្រែថាភ្ញាក់ផ្អើលខ្លាំងប្រហើយចឹងគេបោកបូកជាមួយនឹងកិរិយាសព្ទណាបងប្អូន amazed to យើងអាចប្រើជាមួយនឹងកិរិយាសព្ទគេប្រើ amazed to hear that I was really amazed to hear that my lazy friend passed the exam បាទអាពួកម៉ានឹងកិច្ចតែសាលាមួយថ្ងៃគ្មានរៀនគ្មានសូត្រគ្មានចេះអីទេក៏ប៉ុន្តែចុងក្រោយប្រឡងជាប់និទេសលើឯងទៀត so I was really amazed to hear that ខ្ញុំពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនដែលបានឮថា my lazy friend អាពួកម៉ាក់ដ៏កំជិលរបស់ខ្ញុំ pass the exam ប្រឡងជាប់ដែរបាទប្រឡងជាប់វិញថ្ងៃសម័យ COVID ប្រឡងជាប់អូតូញ៉ៃវិញសប្បាយដល់កណាបងប្អូនបាទអូខេមក clear មួយទៀតគេហៅថា anxious about ចឹងបើ anxious ទៅប្រើជាមួយ about អូខេ anxious about ឧទាហរណ៍អានេះព្រួយបារម្ភពីអានេះគេថា anxious about ឧទាហរណ៍ The drought has made famous anxious about the harvest យ៉ាងមិន drought ប្រែថាគ្រោះរាំងស្ងួតបាទគ្រោះរាំងស្ងួតគេហៅថា drought ណាគេហៅថារដូវរាំងស្ងួតហ្នឹងបងប្អូនឥឡូវនេះយើងប្រែថាគ្រោះរាំងស្ងួតចុះណា drought has made បានធ្វើឲ្យ farmers យើងប្រែថាប្រជាកសិករ farmers but anxious about នឹងព្រួយបារម្ភពី the harvest ការប្រមូលផលអញ្ចឹង the drought has made farmers anxious about the harvest យើងប្រែថាគ្រោះរាំងស្ងួតបានធ្វើឲ្យប្រជាកសិករអ្នកស្រុកអ្នកស្រែចម្ការព្រួយបារម្ភខ្លាំងអំពី harvest ការប្រមូលផលវាដំណាំវាអត់បានល្អអញ្ចឹងណាបងប្អូនបាទអូខេមក clear មួយទៀត anxious to ប្រែមួយទៀតអាមិញ anxious នឹងប្រែថាព្រួយបារម្ភនេះប្រែតក់កុហលចង់វិញ anxious to do something ណាការតក់កុហលចង់ធ្វើអីមួយឧទាហរណ៍ I am anxious to get home to open my presents I am anxious to get home ប្រែថាខ្ញុំតក់កុហលចង់ទៅដល់ផ្ទះណា I am anxious to get home ខ្ញុំពុតជាតក់កុហលចង់ទៅដល់ផ្ទះដើម្បីអី to open ដើម្បីបើកអីគេបើក my presents បើកនៅអំណោយ present ហ្នឹងកាដូណា presents បើកកាដូរបស់ខ្ញុំ
ខ្ញុំពិតជា anxious មែនទេ okay okay ចេះថ្ងៃនេះខ្ញុំរៀនមេរៀនតែប៉ុណ្ណឹងហើយបងប្អូនគិតថាមេរៀននេះល្អសូមជួយ share និង subscribe channel ដេករៀនផងបាទ okay so we will see you again ជួបគ្នានៅភាគទី3ណាបងប្អូនណាជួបគ្នាវីដេអូភាគទី3រៀនពីគុណនាមបូកនឹងអច្ចតានិបាតបូក preposition okay so that's all for today thank you so much bye bye